Bismillahirrahmanirrahim. Alhamdulillahilladzi hadana ila siratin mustaqim. Siratal ladzina an'amta 'alaihim ghairil maghdubi 'alaihim waladdallin. Wa asyhadu an la ilaha illallah wahdahu la syarika lah. Wa asyhadu anna Muhammadan 'abduhu wa rasuluh. Allahumma shalli 'ala Muhammad wa 'ala alihi wa ashabihi wa man tabi'ahum bi ihsani ila yaumiddin. Amma ba'du. Assalamualaikum warahmatullahi taala wabarakatuh. Bongpon Islam tak ah jati serlang nak nong merian tauhid dapat jadi tengah ni. Jadi tak nak nong jumpuk ti pram dari merian ti pi. Dan sedaya umpi bab tafsir tauhid wa syahadati alla ilaha illallah. Jadi dengan hai tha atan dari dapat wii kuy jang semnau terlebih ka bo serai nak kalimah tauhid. បន្ថែមទៅលើអ្វីដែលមាននៅក្នុងជំពូកទី 1 រហូតដល់ទី 4 កន្លងមកនេះនៅក្នុងមេរៀននេះគឺអ្នកនិពន្ធបានលើកយកនៅបន្ទូររបស់ Allah Subhanahu Taala ដែលបង្ហាញអំពីការបដិសេធចំពោះការជ្រិកនៅ Allah ដែលមិនអាចរួមជាមួយនឹង tauhid បានទេ មានន័យថាបើមាន tauhid គឺត្រូវតែ បងប្រកាសជ្រិកនៃអល់ឡោះហើយបើសិនជាប្រព្រឹត្តប្រកាសជ្រិកនៃអល់ឡោះគឺអល់ឡោះមិនទទួលស្គាល់មានន័យថាមិនអាចបុគ្គលទទួលស្គាល់អល់ឡោះដល់អល់ឡោះយល់ព្រមបាននោះទេនៅក្នុងបន្ទូររបស់អល់ឡោះនៅក្នុងសូរ៉ាអត់តូបាអាយ៉ាទី 36 Ponosrani ban yo ulama ulama របស់ puke dai che nek che dang nang hai ning nek dai chi thveu chi nek dai thveu ibadat mot chat របស់ puke nang thveu chi mechas phseing pi Allah dai ke chat tok tha chi mechas yo puke thveu chi mechas phseing pi Allah chi mechas wal masih ibn maryam hai yo masih ibn maryam thveu chi Allah chi mechas khok dai tae thiet pat ke Allah ban prae puke គ្មានទិសដៅអីក្រៅពីប្រើពួកគេឲ្យពួកគេគោរពអល់ឡោះតែមួយគត់គឺគ្មានទេម្ចាស់ផ្សេងដែលត្រូវគោរពប៉ុណ្ណោះគឺមានតែអល់ឡោះម្ចាស់ដ៏មហាសាស្អំអម៉ាយូស្រីគូនអំពីអ្វីដែលពួកគេបានធ្វើជារិកជាមួយអល់ឡោះជាម្ចាស់ចឹងនៅក្នុងអាយ៉ាត់នេះគឺអល់ឡោះចង់បង្ហាញប្រាប់អំពីអ្វីដែលជាចំណុចខុសឆ្គងរបស់ពពួកយេហូឌីពួកនាសរ៉ានីគឺគេបដិសេធអល់ឡោះដោយគេយក អ្នកផ្សេងក្រៅពីអល់ឡោះធ្វើជាម្ចាស់គឺយកអ្នកគេដឹងក្នុងចំណោមពួកគេហើយយកអ្នកណាហើយដែលជាអ្នកធ្វើអ៊ីបាដាតក្នុងចំណោមពួកគេហើយក៏គេយកអ៊ីសាអ៊ីប្រាហ៊ីមរយ៉ាមដែលជារ៉ាស៊ូលរបស់អល់ឡោះចាត់ទុកថាអ៊ីសាអ៊ីប្រាហ៊ីមជាម្ចាស់របស់ពួកគេផងដែរចឹងនេះគឺជាកំហុសដែលតេតតូនឹងបញ្ហាការងាកឆ្ងាយងាកចេញពីអល់ឡោះជាម្ចាស់ដោយប្រកាសជ្រិកនៅអល់ឡោះដែលធ្វើឲ្យពួកគេធ្លាក់នៅ
Rasulullah SAW tele ayat ni jumpa Adi ibnu Hatim. Nepe da Adi ibnu Hatim ban majum Nabi yeung Muhammad SAW knong nim kot je neak Muslim. Ban chol majum Rasulullah SAW hai kot ban sot ayat ni, sot ayat amman mai ni. Qala fa qultu, patom mak Adi kot ban nijei tha khnyom ban nijei te kan Rasulullah SAW tha innahum lam ya'buduhum. មានន័យថាពួកយ៉ូហូឌីពួកនស្រានីនឹងមិនធ្វើអ៊ីបាដាតចំពោះអ៊ូឡាម៉ាចំពោះអ្នកចេះដឹងរបស់ពួកគេចំពោះអល់រុះរុះបានអ្នកដែលជាអ្នកដែលធ្វើអ៊ីបាដាតរបស់ពួកគេនឹងមិនយល់ពួកនឹងធ្វើអ៊ីបាដាតធ្វើជាម្ចាស់ទេមានន័យថាអាឌីអ៊ីប្រូហាទីមបានអះអាងទៅលើបញ្ហានេះទៅលើនប៊ីយើងមូហាម៉ាត់សាឡាមពេលនប៊ីយើងពន្យល់ថាហ្វាកលានប៊ីពន្យល់ថាបាឡាមែនហើយពួកវាអត់គោរពយល់ធ្វើជាម្ចាស់ទេក៏ប៉
innahum harramu alaihimul halal wa halalu lahumul haram fattaba'uhum. Ko pontai nek ceh dang robah puke dak ke hata ulama Yahudi nang ឬក៏ ruhban obat របស់ puke dak je nek tveu ibadat khlang khla noh puo nang je nek dael dak haram នៅអ្វីដែលអល់ឡោះដាក់ហាឡាលលើពួកគេមានន័យថាអ្វីដែលដាក់អល់ឡោះដាក់ហាឡាលឲ្យប្រជាជនពួកណូស្រីពួកយ៉ាហូឌីណូស្រីនេះហ្នឹងពួកអ៊ូឡាម៉ាពួកគេដាក់អានឹងថាហារ៉ាំហើយពួកគេដាក់ហាឡាលនៅអ្វីដែលអល់ឡោះដាក់ហារ៉ាំហើយប្រជាជនរបស់ពួកគេអនុវត្តតាមពួកគេតាមមេមេអស់ហ្នឹងហ្វាザលីកអ៊ីបាដាតហ៊ុមអ៊ីយ៉ាអានេះអ៊ីបាដាតរបស់ពួកគេដែលធ្វើគឺកន្លែងនឹងឯងណាដាក់អល់ឡោះយើងដែលយើងបានបកស្រាយអញ្ចឹងមានន័យថាពិតមែនតែពួកនឹងមិនយកអ្នកនឹងធ្វើជាម្ចាស់មិនយកឧលាម៉ារបស់វាធ្វើជាម្ចាស់មិនយកអ្នកដែលជាអ្នកធ្វើអ៊ីបាដាត់ខ្លាំងធ្វើជាម្ចាស់ក៏ប៉ុន្តែវាអនុវត្តតាមវាយល់ព្រមទៅលើអ្វីដែលពួកនោះជាអ្នកដែលកំណត់ច្បាប់ផ្ទុយពីអ្វីដែលអល់ឡោះជាម្ចាស់បានកំណត់នេះគឺជាកំហុសដ៏ធ្ងន់ធ្ងរណាស់អញ្ចឹងក្នុងអាយត់នេះបង្ហាញប្រាប់យើងទាំងអស់គ្នាថាបុគ្គលណាហើយដែលប្រតិបត្តិដែលអនុវត្តឬក៏ដែលតអាត់ផ្សេងពីអល់ឡោះនិងរ៉ាសូលរបស់អល់ឡោះហើយងាកចេញពីការពិតដែលជាបន្ទូលរបស់អល់ឡោះឬក៏នៅក្នុងសុនណះរបស់រ៉ាសូលអល់ឡោះសាឡាមក្នុងការដាក់ហាឡាលនៅអ្វីដែលអល់ឡោះដាក់ហារ៉ាំឬក៏ដាក់ហារ៉ាំនៅអ្វីដែលអល់ឡោះដាក់ហាឡាលហើយគេប្រតិបត្តិតាមនៅអំពើម៉ាក់សៀតទាំងអស់នេះនោះហើយគឺជាការយកអ្នកនោះធ្វើជាម្ចាស់ផ្សេងក៏ឡោះដែរនេះគឺជាអ្វីដែលឧឡាម៉ាបានបញ្ញត្តិប្រាប់អញ្ចឹងត្រង់ចំណុចនេះទាមទារឲ្យយើងដែលជាអ្នកមូស្លីមអ៊ុម្មាត់មូហាម៉ាត់ត្រូវច្បាស់ចំណុចនេះយើងថាមិនយកបុគ្គលកឬខនឹងធ្វើជាអល់ឡោះទេក៏ប៉ុន្តែបើសិនជាបុគ្គលកនឹងខនឹងកាត់ប៉ះហុកុំផ្សេងពីអ្វីដែលអល់ឡោះកំណត់មកហើយយើងតាមនោះហើយក៏យើងយកគាត់ធ្វើជាម្ចាស់ពីព្រោះគ្មានណាមួយអាចប៉ះហុកុំកាត់ហុកុំថានេះចេះនោះចេះក្រៅពីអ្វីដែលអល់ឡោះកំណត់មកឬក៏ក្រៅពីអ្វីដែលរ៉ាសូលរបស់អល់ឡោះហ៊ូស៊ុបហានតាឡាកំណត់មកនោះទេចឹងនៅអាគិតដាម៉ាននេះទីទីឲ្យពួកមូអ៊ីស្លាមដែលជាអ្នកមានជំនឿនឹងអល់ឡោះស្វែងយល់ឲ្យបានច្បាស់ពីព្រោះទ្រឹស្ដីឬក៏ការលើកឡើងច្រើនណាស់ចេះត្រូវចេះខុសចេះត្រូវចេះខុសយើងទៅពិនិត្យមើលថាតើវាជាបន្ទូលរបស់អល់ឡោះស្របតាមអ្វីនៃការលើកឡើងឬក៏ជាប្រសាសន៍របស់នប៊ីឬក៏របស់សាហាបាត់ស្របតាមអ្វីនៃការលើកឡើងឬវាគ្រាន់តែជាការលើកឡើងហើយផ្ទុយពីអ្វីដែលអល់ឡោះចង់បានផ្ទុយពីអ្វីដែលរ៉ាសូលសាឡាមណោះមកអញ្ចឹងប្រសិនបើវាផ្ទុយយើងត្រូវដាច់ខាតគឺកុំតាមព្រោះបើសិនជាយើងតាមបុគ្គលនោះឬក៏តាមច្បាប់របស់បុគ្គលនោះដែលកំណត់មកមានន័យថាយើងតាមផ្សេងពីអល់ឡោះហើយផ្សេងពីអល់ឡោះហើយអញ្ចឹងនៅអាគីសម៉ាននេះគឺមានរូបភាពនេះច្រើនណាស់រូបភាពនេះច្រើនណាស់ចឹងទៀមទីឲ្យពុទ្ធមួយអ៊ីស្លាមគឺប្រុងប្រយ័ត្នបំផុតចំពោះបញ្ហានេះព្រោះវាឈានដល់ប្រការជិរិកនៃអល់ឡោះជាម្ចាស់កាលណាយើងពេញចិត្តនៅការកំណត់ហុកុំផ្សេងពីអល់ឡោះបុគ្គលនឹងជាអ្នកណាក៏ដោយផ្សេងពីអល់ឡោះផ្សេងពីរ៉ាសូលរបស់អល់ឡោះមានន័យថាផ្សេងពីប្រភពដែលច្បាប់អ៊ីស្លាមអនុញ្ញាតឲ្យយើងយកមកអនុវត្តនោះគឺបើយើងអនុវត្តតាមគឺប្រកាសថាយើងអាចឈានដល់ប្រការជិរិកនៃអល់ឡោះជាម្ចាស់ដែលវាផ្ទុយពីតៅហេតនឹងអល់ឡោះជាម្ចាស់ហើយអូឡាម៉ាបានលើកឡើងច្រើនណាស់ចំណុចនេះជុំវិញបញ្ហានេះឲ្យយើងមានការប្រុងប្រយ័ត្នអញ្ចឹងអល់ឡោះបានបញ្ជាក់បន្តនៅបញ្ហានៅក្នុងអាយ៉ិននេះបន្ថែមថាអ្វីដែលអល់ឡោះប្រើឲ្យពួកគេប្រើឲ្យពួកយ៉ាហូឌីក្តីឲ្យពួកណូស្រនីក្តីប្រើទៅលើអ៊ុម្មាត់មូហាម៉ាត់សូសឡាមក្តីគឺដើម្បីឲ្យគោរពតអល់ឡោះតែមួយគត់គឺជាម្ចាស់ណាម្ចាស់ដែលគ្មានម្ចាស់ណាដែលត្រូវគោរពផ្សេងពីទ្រង់ហើយទ្រង់ជាអ្នកដែលស្អាតស្អំមិនពាក់ព័ន្ធជាមួយនឹងប្រការសេរីទេមិនប្រការសេរីអញ្ចឹងកន្លែងនេះហើយជាកន្លែងមួយដែលទៀមទាឲ្យយើងមានការប្រុងប្រយ័ត្នខ្ពស់បំផុតព្រោះយើងដឹងទាំងអស់គ្នាហើយថាកាលណាពាក់ព័ន្ធនឹងប្រការសេរីនឹងអល់ឡោះអ៊ីបាដាត់របស់យើងដែលយើងខំធ្វើវាពីនៅសល់ទាំងអស់វានៅសល់តែទង្វើបាបប្រសិនបើបុគ្គលមានទង្វើបាបអញ្ចឹងវាអត់មានអីមួយដែលត្រូវមកស៊ីសងគ្នាដើម្បីកាត់បន្ថយឬក៏ដើម្បីសម្រាលនៅបាបកម្មទេព្រោះវាអស់អំពើល្អបាត់ទៅហើយហើយយើងត្រូវចងចាំនៅប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាឡាមមួយទៀតថាអិនណាមតអតូហ្វិលម៉ារូឬក៏ឡាតអតាហ្វីម៉ាស៊ីតិលឡាមានន័យថាជាការពិតណាស់ការតអាត់នេះគឺតអាត់ការគោរពតាមការអនុវត្តតាមទៅតែអំពើល្អណាដែលច្បាប់អ៊ីស្លាមកំណត់ឲ្យអនុវត្តតាមទេ
បើសិនជាមិនមែនជាប្រកាសដែលអ៊ីស្លាមអនុញ្ញាតប្រើឲ្យអនុវត្តតាមឲ្យអនុវត្តឬក៏ឲ្យធ្វើទេនោះគឺដាច់ខាតអត់អនុវត្តតាមបានទេទោះជានោះជាបទបញ្ជាទោះនោះជាលក្ខណៈច្បាប់យ៉ាងណាក៏ដោយព្រោះមិនមែនជាច្បាប់របស់អល់ឡោះនិងរ៉ាស៊ូលរបស់អល់ឡោះមិនថិតនៅក្នុងគីតាបរបស់អល់ឡោះមិនថិតនៅក្នុងសុន្នាហ៍របស់រ៉ាស៊ូលឡោះនោះមិនចាត់ទុកថាជាអ្វីដែលអ៊ីស្លាមបង្កប់ប្រាទេចឹងកន្លែងនេះគឺទ
ដែលបញ្ចូលនៅក្នុងសាសនាអ៊ីស្លាមហើយតែងតែមានអំណះអំណាងខាងនេះហើយជារឿងពិតឬក៏ជាប្រការពិតប្រកបក្នុងសាសនាអ៊ីស្លាមចឹងទៀមទីឲ្យយើងមានមូលដ្ឋានគ្រឹះពិតប្រកបហើយយើងអាចយកមកពិចារណានៅអ្វីដែលវានឹងកើតឡើងបានយើងអាចរក្សាខ្លួនយើងមិនឲ្យធ្លាក់ទៅលើប្រការជារឿងអត់ឡើយទេបើមិនដូច្នោះទេលើកឃើញថាវាជារឿងមួយដែលប្រឈមនឹងគ្រោះថ្នាក់មែនទេ ដោយសារថាមនុស្សបង្កើតច្បាប់ហើយវាមិនមែនយកពីមូលដ្ឋានច្បាប់ដែលអ៊ីស្លាមអនុញ្ញាតឲ្យនេះគឺជាបញ្ហាធ្ងន់ធ្ងរណាស់នៅនិពន្ធបានលើកឡើងដល់យ៉ាង 1 ទីណាអាមនុអសដ្ឌុហុបលិលឡាមានន័យថាមនុស្សមួយចំនួនបានចាត់ទុកអ្វីមួយផ្សេងដែលគេយកធ្វើជាម្ចាស់ផ្សេងពីអល់ឡោះនោះហើយគេស្រឡាញ់បុគ្គលនោះឬក៏ស្រឡាញ់អ្វីដែលគេយកធ្វើផ្សេងពីម្ចាស់នោះប្រៀបដូចជាគេស្រឡាញ់អល់ឡោះមានន័យថាគេបែងចែកការស្រឡាញ់ស្រឡាញ់អល់ឡោះផងទទួលស្គាល់អល់ឡោះផង ស្រឡាញ់របស់ឬក៏បកគលដែលគេយើងធ្វើជាម្ចាស់ផងទទួលស្គាល់បកគលនឹងឬក៏របស់ផ្សេងរបស់គេជាម្ចាស់ផងដែរអល់ឡោះត្រូវការដូចនេះទេការបែងចែកដូចនេះគឺជាកំហុសត្រង់នឹងហើយបានជានប៊ីយើងមូហាម៉ាត់សុសឡាមរយៈពេល 13 ឆ្នាំនៅទឹកដីមក្កានេះគ្រាន់តែកែចំណុចនេះពីពួកមុស្លីមអារ៉ាប់នេះព្រោះនេះវាកើតឡើងច្រើនណាស់នៅទាក់ទងពួកមុស្លីមអារ៉ាប់អល់ឡោះវាជឿថាអល់ឡោះ ក៏ប៉ុន្តែទន្ទឹមនឹងការជឿអល់ឡោះជាម្ចាស់ការធ្វើអ៊ីបាដាតចេញពីវាទៅអល់ឡោះជាម្ចាស់អត់ស្មោះត្រង់ទេតែអល់ឡោះផងទៅអ្នកផ្សេងផងមានការបែងចែកអល់ឡោះអត់ចង់បានទេគឺត្រូវតែទទួលស្គាល់អល់ឡោះតែមួយគត់ព្រោះអល់ឡោះជាម្ចាស់ពិតប្រាកដគឺអល់ឡោះតែមួយអត់មានម្ចាស់ផ្សេងទៀតមករួមចំណែកទទួលយកកសលផលបុណ្យឬក៏ជាអ្នកឲ្យកសលផលបុណ្យផ្សេងគឺអល់ឡោះគឺអត់មានទេដូច្នេះរាល់ការបែងចែកអ៊ីបាដា
Chứ Allah ban bà chạy được chứ này anh. Mà đúng mùi chùm đua nó vô mà chạp xên. Đôi vô mà chạp xên vô Allah hay sở lãnh. Đôi kia sở lãnh Allah cho mình chạy. Đôi vô kia sở lãnh Allah cho mình chạy. Allah ban bà tôi là وَالَّذِينَ آمَنُوا أَشَدُّ حُبَّ لِلَّهِ Đại lại nhạc đại miên chùm đứa nữa nè. Cá sở lãnh đồ bọc vô kia đại miên tùm hôn bôn man cả đôi. Chùm phụ tạo Allah cho mùi phụ. Hôm nay các bạn chạy. Chỉ nên cứ chìa vây chùm nơi trong khoảng chìa vây đã Allah chọn bạn. Hãy vì chìa rừng bất. Phụ khám miên là nà mùi chìa nạp bạc cả dưới. Miên là nà mùi chìa nạp bạc đời dưới kì dưới. Phụ nà ao dư rùa ao dư sạc miên là nà mùi chìa nạp chùi dưới khám cho Allah thế. Chẳng miên rừng ấy là dưới trâu bay chạy. Cá sở lãnh đi trâu bạc chạp xê đại mình bật bạc con. Cứ miên tạo Allah thế đại bật bạc con. Chẳng nạp miên chùm nơi cứ đôi chìa nạp. Chẳng hai bàn chìa nạp bí dương Muhammadun sallallam nạp bí bài kì xua. Kì xua lúc thà ya Rasulullah. Hãy đến nằm đó Abdullah ibn Mas'ud. Tại quát bàn xua Rasulullah sallallam thà ayu dhambin a'zom. Ayu dhambi a'zom. Mình đi thà ta bạc bạc cảm được gần tốt mùi ná để thôn dừng ngay ya Rasulullah. Kho la anta ja'ala lillahi niddan wa huwa khala baka. Mình đi thà cứ quay đây là ai rực. Mình đi thà anh chắc tục. Mình mà chạp xế rùm chùm này nhưng Allah. Không phê đã Allah đừng mùi khuất chứ đẹp bạc cảm. Anh cứ bạc cảm xuống mình đi. Nhi chứ bạc cảm xuống mình Allah chứ mình chạy. Nhi cứ chờ quay đây là bị dân bán. Bình dân bán. Đức nhận đai đôi chì em đủ cả tiết con bàn bỏ sài nè khôn nông ở dân ở mạnh mình thà sát than nập hiếp rồi bỏ bộ bộ mùi sử dụng kì nè khôn nông tuần dạ đi hai nè nè thang ai khí rát cứ kì dụng mình rớt đầy cụp xên mà ai chưa mùi nâng Allah mình đi thà chạp tục mà chạp xên xa mà nâng Allah chưa mà chạy nè chưa cả bỏ bản chân
ពួកគេមានការកោការស្រឡាញ់របស់គេគឺមានការបែងចែកដោយលើឡើងខាងលើអញ្ចឹងបានជាអ៊ីប្រាហ៊ីមកាសៀតគាត់បកស្រាយថាការស្រឡាញ់របស់អ្នកមូស្លីមអ្នកមូមីននេះគឺមិនឲ្យដូចពួកមូស្លីមទេគឺត្រូវតែស្រឡាញ់ចំពោះអល់ឡោះទាំងគត់ស្រឡាញ់ចំពោះច្បាប់របស់អល់ឡោះស្រឡាញ់ចំពោះការបង្កប់ប្រាស់របស់អល់ឡោះពេញចិត្តនឹងការអនុវត្តអ្វីដែលអល់ឡោះបង្កប់ប្រាស់អញ្ចឹងមានន័យថាអ្វីដែលច្បាប់ផ្សេងតេតទៅនឹងសាសនាក
trong bicharna hay yo ka chbab tngo ni da bin btu robo Allah mau dak no knong no no khang mok da bai chi bntot samrab jeung da keu mon sau mien keu mon mien ka khos chong te tae ptoy te veng prasan ba jeung khliet chngai pi ka romlek te leu btu robo Allah chbas chi ka o tien muoy no akhir zaman ni keu o tien muoy keu kro thak na o tien muoy aich ning jeung thleak te leu praka tngo nu tae jeung som robo Allah subhanahu chi mecha ឲ្យ យើង selamat អំពី ការ អស់ ទី របស់ សេចក្ដី អំពី ការ អស់ ទី របស់ អ្នក ដែល មាន កម្រិត មិន ល្អ ទៅ លើ សាសនា ឥស្លាម ហើយ គឺ នឹង ឲ្យ ជា ឆ្ងាយ អំពី ការ អស់ ទី របស់ អ្នក ដែល គិត ថា ល្អ តែ ធៀត ពិត វា មិន មែន ជា អ្វី ដែល មាន នៅ ក្នុង សាសនា ឥស្លាម ហើយ ក៏ យើង សូម ឲ្យ អល់ឡោះ ជា ម្ចាស់ អល់ឡោះ បំភ្លឺ បង្ហាញ ដល់ អ្នក ដែល មាន កម្រិត អស់ ទី អ្នក មូស្លីម ឲ្យ ធ្លាក់ ទៅ លើ ផ្លូវ ខុស សូម អល់ឡោះ បំភ្លឺ បង្ហាញ ពួក គេ ឲ្យ គេ យល់ ដឹង ហើយ គេ ងាក មក រក ផ្លូវ ត្រូវ វិញ ហើយ សូម អល់ឡោះ រារាំង អ្នក មូស្លីម កុំ ឲ្យ ធ្លាក់ ទៅ លើ ផ្លូវ ដែល អល់ឡោះ ជា ម្ចាស់ ទ្រង់ មិន សប្បាយ ចិត្ត هذا صلاة النبي محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله تعالى وبركاته